ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្មួយប្រុសស្រីរបស់តារាល្បីល្បីប៉ុន្មានឌួងនេះកំពុងតែធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងសម្រស់របស់ពួកគេខ្លាំងចាជាការពិតណាស់ដែលបន្តពីរៀបការសាងជីវិតគ្រួសារ មានតារាជាច្រើនបានបង្ហាញមុខមាត់កូនកូនជាសាធារណៈដើម្បីឲ្យមហាជននិងហ្វេនហ្វេនបានឃើញផងដែរជាក់ស្ដែងផងដែរនោះទន្ទឹមនឹងបង្ហោះរូបកូនគេក៏ឃើញមានតារាខ្មែរមួយចំនួនបានបើកបង្ហាញមុខមាត់ក្មួយរបស់ខ្លួនឲ្យអ្នកគាំទ្របានស្គាល់លើសពីនេះទៅទៀតបន្ទាប់ពីបង្ហាញសម្រស់ក្មួយរួច មានអ្នកលេងបណ្ដាញសង្គមជាច្រើនបានចាប់អារម្មណ៍ហើយថែមទាំងសរសើរមុខមាត់ក្មួយតារាទាំងនេះគ្រប់គ្នាដោយឡែកទៀតសោតបើក្រឡេកមើលសម្រស់ក្មួយតារាខ្មែរល្បីល្បីទាំងនេះវិញឃើញថាក្មួយរបស់ពួកគេពិតជាមានសម្រស់ស្រស់ស្អាតនិងឈុតមិនចាញ់គ្នាប៉ុន្មានឡើយខណៈទៅតែមានវ័យ10ឆ្នាំប្លាយប៉ុណ្ណោះ ប៉ុន្តែមុខមាត់ក្មួយតារាខ្មែរទាំងនេះឃើញហើយមិនសរសើរមិនបានដោយពួកគេពិតជាមានទម្រង់មុខស្អាតនិងច្រមុះស្រួចបែបធម្មជាតិតែម្ដងជាក់ស្ដែងមិនត្រឹមតែមានមុខមាត់ស្អាតនោះទេតែក្មួយៗរបស់តារាទាំងនេះមានដងសិល្បៈរហូតបានចូលថតសម្ដែងនៅក្នុងបទចម្រៀងទៀតផង ក្នុងនោះដែរក្មួយៗតារាខ្មែរដែលមានមុខមាត់ស្អាតមានមន្តស្នេហ៍មានដូចជាមួយអ្នកនាងនៅសូនីតាពីរអ្នកនាងឌីសូនីតានិងបីលោកខេមរៈស្រីមុនចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា